ដាក់នោះមកដើម្បីបង្រ្កាបវិខុសមកអង្គដែលមានការចាំបណ្ដាយកទៅទាំងទៅជាគ្រូនោះមកហើយប្រកាសឡើងនៅសច្ចៈធัวអានឹងក៏បានសម្រាប់ធัวនោះក៏ដាក់ពេលទាំងទៅណាវិខុសអង្គនោះតែគុណសាស្ត្រនោះក៏ជាជាអ្នកដែលមានកតញ្ញូកតវិធីតាមតនដែរបាទជីវិតហើយជាអ្នកមានបញ្ញាល្អនោះតែមានជីវិតរួចចេញពីអ្នកបានបើសិនថាមិនមានការទទួលទេអត់ចាំបានអីថាជ័យមកមិនសំៃបណ្ដាយឪពុកនេះត្រូវបាត់បង់ជីវិតហើយនេះចឹងបានចង់បញ្ជាក់ថាសុភាពជាអ្នកមានការដឹកគុណហ្នឹងគឺជារឿងមួយដែលល្អសំខាន់ហើយអាចជាដើម្បីអន្តរាយបានណាបុគ្គលដែល